ដោយសារតែចង់មានលឿនពេកក្រុមងារអុកញ៉ាចំនួន4រូបគឺត្រូវបានបំផ្លាញចោលជាហោហែនៅក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដែលបង្កឲ្យមានការប៉ះពាល់យ៉ាងខ្លាំងដល់ក្រុមងារនេះបងប្អូនប្រកាសជាបានជ្រាបហើយដោយសារតែចង់មានលឿនដោយសារតែកំហឹងមួយពេលធ្វើឲ្យអុកញ៉ាចំនួន4រូបគឺត្រូវបានដកក្រុមងារហើយមិនត្រឹមតែប៉ុណ្ណោះដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សេចក្តីថ្លៃថ្នូរនៅក្រមងារនេះដោយសារតែការរកស៊ីមិនស្មោះត្រង់ដែលហៅថាជាការបោកប្រាស់និងមិនត្រឹមតែប៉ុណ្ណោះគឺដើម្បីតែប្រយោជន៍ខ្លួនឯងធ្វើឲ្យសង្គមជាតិនឹងជួបបញ្ហាធ្វើឲ្យសង្គមជាតិគឺប៉ះពាល់យ៉ាងខ្លាំងដល់សេចក្តីថ្លៃថ្នូរទាំងកិត្តិយសកេរ្តិ៍ឈ្មោះរហូតមកទល់នឹងពេលបច្ចុប្បន្ននេះអង្គការទាំង4រូបខាងលើគឺកំពុងតែស្ថិតនៅក្នុងការស៊ើបសួរហើយខ្លះទៀតក៏កំពុងតែជាប់ឃុំនៅឡើយសកម្មភាពបែបនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅមួយរយៈចុងក្រោយនេះហើយនឹងធ្វើឲ្យប្រជាពលរដ្ឋគ្រាន់តែឮឈ្មោះនេះគឺមានការព្រួយបារម្ភតែម្ដងដោយសារតែធ្វើឲ្យប៉ះពាល់នឹងខូចឈ្មោះខ្លាំងហើយឲ្យលើបុគ្គលទាំង4រូបនេះខ្លះគឺស្ថិតនៅក្រៅឃុំដូចជាអុកញ៉ាហ៊ីគឹមហុងពាក់ព័ន្ធជាមួយនឹងពិភពអេឡូគឺពិភពដីមាសដែលបោកប្រាស់ពលរដ្ឋជិត100លានដុល្លារប៉ុន្តែជាចុងក្រោយក៏ត្រូវបានជាប់ពន្ធនាគារមួយដង្ហើមចង្រិតមូលហេតុគឺដំណោះស្រាយអ្នកខ្លះគឺត្រូវបានបាត់បង់ជីវិតទៅហើយហើយមិនទាន់ទទួលបានដំណោះស្រាយនៅឡើយទេអ្នកខ្លះទៀតក៏កំពុងតែមានជំងឺគឺសុំលុយខ្លះដើម្បីយកទៅដោះស្រាយបញ្ហាក៏មិនបានដូចគ្នាហើយដំណោះស្រាយទាំងនេះគឺក៏បានស្ងាត់ទៅវិញក្រោយពេលដែលប្រជាពលរដ្ឋមួយចំនួនជួបនៅបញ្ហាអ្វីដែលសំខាន់បំផុតនោះទើបបណ្ដាលឲ្យប្រជាពលរដ្ឋរងចាំមើលជាយកចិត្តទុកដាក់បំផុតជាការកត់សម្គាល់នៅក្នុងរយៈពេលមិនដល់នឹង2ឆ្នាំផងចុងក្រោយនេះក្រុមងាររបស់អុកញ៉ាគឺត្រូវបានបំផ្លាញជាហែហូនិងដែលមានច្រើនសន្តានដូចជាករណីអុកញ៉ាឆោបោកអុកញ៉ាលក់ដីខ្យល់អុកញ៉ាគៀកគោប្រជាពលរដ្ឋនិងក៏ដូចជាដើម្បីដាក់លុយទទួលបានលុយនឹងទាំងអុកញ៉ាចិត្តឆៅដកកំភ្លើងបាញ់ទៅលើជនរងគ្រោះនិងបានដាលឲ្យបាត់បង់ជីវិតគិតមកត្រឹមឆ្នាំ2023-24បុគ្គលដែលបានដាលបំផ្លិចបំផ្លាញក្រុមងារអុកញ៉ារួមមានទី1អតីតអុកញ៉ាហ៊ីគឹមហុងដែលជាអគ្គនាយករបស់ក្រុមហ៊ុនពិភពដីមាសដែលត្រូវបានចាប់ឃាត់ខ្លួនកាលពីខែមេសាឆ្នាំ2023នៅចំណុចការិយាល័យរបស់ក្រុមហ៊ុននិងពិភពដីមាសស្ថិតនៅក្នុងភូមិត្រពាំងថ្លាន់សង្កាត់ពញាសាំងខណ្ឌព្រែកភ្នៅនៃរាជធានីភ្នំពេញពាក់ព័ន្ធជាមួយនឹងករណីឆោបោកទាំងទី2អតីតអុកញ៉ាជាសរនដែលជាអគ្គនាយករបស់ក្រុមហ៊ុនជាសរនក្រុមដែលត្រូវបានចាប់ឃុំខ្លួននៅក្នុងឆ្នាំ2023ពាក់ព័ន្ធជាមួយនឹងករណីឆោបោកប្រជាពលរដ្ឋក្រោមរូបភាពនៃការវិនិយោគដីឡូលើទឹកដីនៃខេត្តកំពតដើម្បីទទួលបានការប្រាក់នឹងទី3អតីតអុកញ៉ាលេងចាណាប្រធានក្រុមហ៊ុន Brilliant City World ដែលត្រូវបានជាប់ឃុំខ្លួននៅក្នុងឆ្នាំ2024នេះពាក់ព័ន្ធជាមួយនឹងករណីឆោបោកលុយប្រជាពលរដ្ឋរាប់លានដុល្លារនៅក្នុងខេត្តសៀមរាបថែមទៀតនៅក្នុងនោះផងដែរក្រៅតែពីអតីតអុកញ៉ាទាំង3ខាងលើគេក៏អង្កេតឃើញថាមានបុគ្គលម្នាក់ទៀតដែលមានក្រុមងារអុកញ៉ានិងក៏ដូចជាដើរប្រព្រឹត្តនៅអំពើមិនគួរគប្បីជាច្រើននឹងជាក់ស្ដែងកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024អង្គញាចិត្តឆៅគឺត្រូវបានគេស្គាល់ឈ្មោះថាស្រីស៊ីណា
បានដកកំភ្លើងបាញ់ទៅលើជនរងគ្រោះបណ្ដាលឲ្យបាត់បង់ជីវិតនួន2នាក់ទាំងដែលជិតដល់ថ្ងៃចូលរងការថែមទៀតផងពាក់ព័ន្ធជាមួយនឹងករណីការបាញ់បណ្ដាលឲ្យមនុស្សបាត់បង់ជីវិតនេះលោកសោយសុភាពនៅក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ក៏បានបញ្ចេញមតិថាអុកញ៉ាថោកចរិតដេរឆានអ្នកឯងជាតិមុនប្រហែលជានៅនរោហើយលួចសំនិងសុំយមបាលដើម្បីមកចាប់ជាតិដើម្បីបំផ្លាញនិងក៏ដូចជាជន់ស្លូតត្រង់ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like